សើចមួយទូនេះអត់មែនទេណាមិនមែនដាក់បានតែអាវទេណាដាក់បានទាំងកាបូបដាក់បានទាំងគ្រឿងអលង្ការវ៉ែនតាកវលអីបានមកចប់អែមមែនតែនហ្មងហើយនិយាយពីថាម៉ូតគឺញាក់ស្លាប់ម៉ូតវិញគឺម៉ូតដេកហ្មងហ្មងម៉ូតដែលដូចកំងកាត់ប៉ុន្តែអវ៉ាន់នាំចូលតម្លៃតែត្រឹម400ជាងបញ្ចុះហើយនៅសល់តែ300ជាងឯងគឺអែមមែនតែនទាំងតម្លៃទាំងម៉ូតទាំងខ្នាតដូចបងមកបានឃើញអញ្ចឹងអត់ទៀបទេមកផុតឆោងដៃឆ្អើតខ្ញុំហើយនៅអត់តន់ផុតទៀតគឺធំមែនតែនហ្មងហើយមកយើងចូលមើលឲ្យចិត្តដែលខ្ញុំថាមិនដាក់បានតើកៅដោយសារអីមកមកមើលជាហៀងនេះអូយគឺញាក់ស្លាប់ហ្មងខាងក្នុងនេះបងមកដាក់កាបូបមកស្រឡាញ់កាបូបកាបូបស្អាតស្អាតកាបូបទិញថ្លៃថ្លៃដាក់តាំងកន្លែងហ្នឹងមកគឺមកអែមក្រុមនេះក៏ដាក់កាបូបដូចគ្នាបើបងមកដាក់កាបូបទេអាចដាក់បជើងបានបជើងថ្លៃថ្លៃដែលយើងយូរយូរពាក់ម្ដងអីដាក់ក្រុមនេះមកហើយកន្លែងក្នុងនេះវិញថតថតទៅថតនឹងមកគឺសម្រាប់ឲ្យបងបងដាក់ដូចជាកវលឬក៏កងដៃឬក៏ខ្សែក្រវ៉ាត់ជាពិសេសចឹងទេវ៉ែនតាវ៉ែនតានិយាយទៅមកទូនេះគឺមកអែមហ្មងហើយបើខាងលើនេះវិញខាងលើនេះនឹងដាក់អីអត់ខ្ពស់ខ្ពស់ចឹងខាងលើនេះបងបងដាក់ក្អៅដែលទិញមកអត់ទាន់ពាក់ដូចនៅក្នុងថង់នៅក្នុងអីអត់ទាន់បានយកមកពាក់អីហ្នឹងណាទុកស្តុកលើនឹងចោលមកពេលត្រូវការពាក់ចាំយើងយកលើនឹងហ្មងចឹងមកចាហៀងនេះគឺដាក់អវ៉ាន់បានច្រើនមែនតែនហ្មងដែលជេបជប់ជេបជប់ដែលញ៉ៃញ៉ៃយើងត្រូវយកទៅដាក់នៅទូផ្សេងផ្សេងអីប្រមូលមកដាក់នេះអស់មកតែមកហៀងនេះគឺដាក់អស់ហ្មងហើយមកចឹងយើងចូលមកមើលខាងក្នុងនេះគឺដាក់ក្អៅខាងលើអាចដាក់អាវបត់តិចតួចមកអាវអត់សូវពាក់អត់សូវប្រើអីហ្នឹងហើយកន្លែងនេះស្នួរកន្លែងនេះក៏មានស្នួរមួយទៀតដែរតែអឺចាប់អត់បានអស់អញ្ចឹងពីនេះស្នួរចន្លោះនេះគឺដាក់ស្នួរដល់ទៅ2បងបងអាចដាក់ក្អៅក្អៅប្រភេទក្អៅព្រោះខ្លីៗតែបើប្រភេទខាងនេះវិញវែងបងបងអាចដាក់ខោឬក៏អញ្ចឹងទេប្រភេទអឺរ៉ូបញ៉ាំការអីគឺត្រូវហ្មងព្រោះដោយសារសំយងវាចុះទៅក្រោមគឺវែងខាងលើដាក់អាវបត់ដូចគ្នានិយាយទៅទូនេះក្លុកក្លាក់បងបងដាក់អវ៉ាន់បានច្រើនក្លុកក្លាក់មែនតែនហ្មងមិនធំប៉ុណ្្នឹងទេណាឃើញអញ្ចឹងអត់តអស់ទេខាងក្រោមនេះមានថតដល់2ទៀតបងបងដាក់អវ៉ាន់មកនេះស្រោមដៃស្រោមជើងអាវក្នុងក្រៅក្នុងឬក៏អាវគេងយប់អីហ្នឹងបត់បត់ដាក់ក្រោមហ្នឹងតែមកទូក្រោមហ្នឹងគឺមកអែមហ្មងហើយអត់តបើនិយាយពីទូនេះវិញគឺញាក់ហ្មងនិយាយទៅស្រឡាញ់ស្រឡាញ់ទូនឹងមែនតែនហ្មងហ្មងចូលមើលឲ្យចិត្តសាច់សាច់គឺអាឡងស្អាតភ្លឺហ្មងមិនមែនសាច់គ្រើមទេសាច់អាឡងហ្មងមើលតែភ្លើងឆ្លោះចាំងចូលទូសាច់គឺដូចនិយាយដែរដែរចឹងដូចទូដេកដែលបងបងកំងដាក់កាត់នៅក្នុងផ្ទះចឹងសាច់អាឡងស្អាតក្រាស់សាច់ក្រាស់មែនតែនហ្មងអានេះប្រភេទទ្វាដៃទ្វាវាអញ្ចឹងរៀងស្ដើងតែមកដល់លើនេះដែលមិនមែនជាដៃទ្វាគឺក្រាស់ហ្មងហ្មងអានេះដោយសារគេលេងម៉ូតអត់មានដាក់ដៃឲ្យបងបងមើលមកគឺ modern មិនអញ្ចឹងមិនខ្វៀលដៃយកមកធ្វើលូកដៃអញ្ចឹងហ្មងតែសាច់គឺក្រាស់អញ្ចឹងបើបងបងចង់បានទូនេះបញ្ចុះតម្លៃឲ្យនៅសល់តែត្រឹម300ជាង free ដឹក free តម្លើងឲ្យបងបងនៅពេញបាច់បារម្ភបាក់យកទូចូលយកអីឯងគឺយកទៅដល់តម្លើងបានហ្មងឲ្យតែទីតាំងបន្ទប់បងបងកម្ពស់ដល់ទៅ2ម៉ែត្រ4ហ្នឹងព្រោះទូនេះខ្ពស់2ម៉ែត្រ4មកកាត់2ម៉ែត្រ4ដូចគ្នាអញ្ចឹងបងបងចង់បានឥឡូវហ្នឹងនៅសល់តែតម្លៃត្រឹម300ជាងឯងបងមកអាចមកមើលដល់ទីតាំងហាងផ្ទាល់ហ្មងហើយទីតាំងហាងនៅផ្លូវ598ជិះហួសពីស្ពានពេលលោកសង្ឃមកប្រហែលជា3ទៅ5នាទីនៅខាងឆ្វេងដៃឬក៏អាច chat មក page Sven Order ហាងបើកពីម៉ោង8ព្រឹកដល់ម៉ោង8យប់អរគុណ bye bye.